ឈុតក្រោយឆាកមកទៀតហើយបាទម្ដងនេះគឺស្កលភាពថតនៅពេលយប់តែម្ដងបាទហើយយើងកំពុងតែរៀបចំនៅបច្ចេកទេសរបស់យើងចង់ដឹងថាការរៀបចំថតក៏ដូចជាថតទៅពេលយប់នឹងមានលក្ខណៈបច្ចេកទេសយ៉ាងម៉េចនោះអ្នកទាំងអស់គ្នាកុំភ្លេចចូលទស្សនាដល់ចប់ទាំងអស់គ្នាហើយក្នុងរឡុកនេះផងដែរយើងនឹងទៅសិភាតួខ្មោចរបស់យើងផ្ទាល់តែម្ដងបាទចង់ដឹងថាអារម្មណ៍ពេលគាត់ថតពេលយប់ក៏ដូចជាការផាត់មុខ make up នឹងគាត់ពិបាកឬក៏ងាយស្រួលចឹងយើងចាំទៅជួបជាមួយនឹងគាត់ទាំងអស់គ្នាចង់ដឹងថាគាត់និយាយអីខ្លះអញ្ចឹងណាហើយរឿងនេះផងដែរគឺអ្នកទាំងអស់គ្នាបានទស្សនាហើយបាទគឺរឿងខ្មោចនាងមច្ឆាហើយតួខ្មោចនាងមច្ឆាគឺគាត់នេះតែម្ដងបាទមុខគាត់នេះគឺមិនហត់ផាត់ make up អីច្រើនទេដោយសារតែមុខគាត់នឹងគឺដូចខ្មោចស្រាប់តែម្ដងអញ្ចឹងយើងគ្រាន់តែគូថែមឲ្យគាត់បន្តិចបន្តួចទៅគឺដូចខ្មោចតែម្ដងបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរតោះយើងទៅទស្សនាផ្ទាល់តែម្ដងអើលោកអូផ្លូវពូទីឆៃជួយទៅតោះបើដូចមិញយាយដឹងបច្ចេកទេសខាងភ្លើងកំពុងតែអោះតាន់តាន់ខាងនោះតាន់ផ្លុំផ្សែងបងពូលេដល់នេះលឿនជាងហីទិញទៀតទៀតទៅខ្លាំងហ៎ខ្លាំងទៅគេថយថាចឹងឲ្យវាបីហើយទៅវាផ្លុំពេញនឹងជុកដើម្បីតែខ្មោចក៏មិនលើកលែងដែរបាទតោះភ្លើងភ្លេងខ្លងខែងណាមកតោះ1តោះ3 1បោះសិនចូលត្រៀមត្រៀមមានអត់មានអត់នៅនៅ1តោះចូលតិចតិចហើយសាំសាំហើយពលត់ទៅបង1 2 3ចាំតាមមានផ្សាយហ្នឹងផ្សាយហ្នឹងពលត់ហ្នឹងហើយណាមានផ្សាយតាត់តាត់ដាក់ខែមទឹកខែមទឹកនោមដាក់ឲ្យនោមវិញនោមអត់តតតទៅយកតចាទៅយកណានឹងអេណានឹងបាឆាប់ទៀតឡើយអត់ទេបាទឆាប់ទៀតបាទអត់មានគេផ្សាយខើផ្លើងមកទួលទួលលីផ្លែផ្លែតែខ្មោចអាមិនអត់វាយវាបោកទេតតទៅយកតបានបានទៅលឿនបានវិញអីដាក់ហើយអីតអត់ផ្សាយតតឡមានតអាក់សិនបាយសិនអ្នកណានឹងអេអ្នកណានឹងអីញ៉ាក់ញ៉ាក់អីញ៉ាក់ញ៉ាក់អីតាអីមិនដឹងផងអីញ៉ាក់ពងញ៉ាក់សុយសាហាត់ញ៉ាក់សុយសាហាត់ញ៉ាក់សុយសាហាត់អូមកនៅមកប្រូទៀតមិញបាច់ខ្វាយមើលពុកជេរខ្ញុំនៅមើលព្រឹកអង្ក្រោក្រញ៉ាំឈៀតអត់ទេរីករីនោះរីកទៅកោខ្មោចតិចខ្មោចនេះឆ្លាតភាសាអីគេពិសោធន៍ថយសិប្បនិម្មិតរបស់ជប៉ុនចំនួនទី2អូភាសាអីភាសាឡើងខូចថយអញ្ចឹងអាហ្នឹងម៉ូទ័រវា5វ៉ាត់អាវាចូលមកទៀតអាដងហ្នឹងណាអលួយអូមិនទៅបាយយ៉ាងនេះមិនខ្មោចហ្នឹងហើយតិចគេមកដោទៀតហើយអញ្ចឹងមិនសាច់ទៅអាល្បមអាល្បមតែបើសប៉នមិននេះគេអត់ដាក់ឲ្យប្រើប្រាស់ទេតែនេះយកទៅវិសោតទៅគេយកងាប់ដល់គេចាប់គេចាប់បងភ័យឯងយកទៅវិសោតអរេគេសួរស្ម័គ្រចិត្តអស់ខ្ញុំថាអុយស្ម័គ្រចិត្តប្រវាយប្រវាយនោះមកមកទេនេះបាទស្ម័គ្រចិត្តងាប់តាមចឹងបណ្ដោយហ្នឹងអូឲ្យប្រមាណធម្មតាមិនប្រមាណបាទគេដល់មកគេដាក់
សោកមិន100ទេតែយើងថាអូយបងសុំអញ្ញត់ជាងនឹងតិចទៅបងភ្លើងមកវិញគាត់អូបបងលឿនតិចភ្លើងដាច់មកបងដាក់បដិគេដាក់200វ៉ាត់ឲ្យដាច់បដិដាច់ចូលគូតអូចៅកតាអញ្ចឹងបានថាក្នុងរឿងនិយាយរឿងគេអីគេរយុទ្ធធរឲ្យខ្មៅអញ្ចឹងអញ្ចឹងរយុទ្ធធរហ្នឹងឯងហ្នឹងហើយទៅស្ដឹងក្រុមហ៊ុនផលិតថយផលិតតុក្កតាជប៉ុនពូអែងឡងទៀតឡងទៀតតើតើតើពូអែងលឺលឺលឺតែមកពូអែងមានដល់នេះផ្លើអត់ផ្សាយអត់ខ្ជិលខ្ជិលមិនអស់ខ្ជិលតែខ្មៅមិនខ្មៅយើងអស់ខ្ជិលហ្មងញាប់ពេកយើងច្រឡំប្រាក់អឿនញាប់វិញនឹងហើយបងប្អូនគ្នាបានទស្សនាហើយហើយបាទប្លង់ទី1ប្លង់ទី2ក៏ដូចជាប្លង់ទី3ឥឡូវនេះយើងចូលដល់ប្លង់មួយទៀតហើយបាទហើយក្រុមការងារក៏ដូចជាក្រុមបច្ចេកទេសភ្លើងអីគឺគាត់កំពុងតែរៀបចំហើយហើយទូផ្សេងផ្សេងក៏គាត់កំពុងតែរៀបចំខ្លួនថតដល់ប្លង់នឹងដែរហើយមុននឹងចូលដល់ថតយើងចូលសភាទូសិនដែរនេះហើយឥឡូវមកយើងថតដល់ប្លង់មុននឹងយើងមានអារម្មណ៍មិនដែរមានអារម្មណ៍ថាខ្លួនឯងកំពុងទទួលបានសម្រស់ស្អាតនៅពេលរាត្រីតែជាមួយនឹងពលិដងចាំសតុនមកជិះមកចាំមុខយើងមកមានអារម្មណ៍ថាស្រស់ប្រំប្រៃបងបាទវាដូចទុនសាយមុខទុនសាយមុខទុនសាយអមុខទុនសាយចឹងអីបាទស្រាប់តែឃើញទុនសាយគេខ្ជូតខ្ជូតទៅពេលទុនសាយនេះទុនសាយគេទុនសាយព្រៃហ៎មែនទេយើងទុនសាយគេវាថាធ្វើការផ្ទះពេកការផ្ទះពេកទៅមុខវាចាស់តិចតែប៉ុន្តែតើយើងមើលយូរទៅមើលទៅវាល្អគុណណាអរគុណហ៎មើលពីថ្ងៃអីតែគេពាក់វ៉ែនតាមើលហ្មងបានធម្មតាបើពាក់បើភ្នែកយើងធម្មតាមើលឃើញល្អគុណហ្មងមិនវ៉ែនតាទេប្រើកែវយឹតអត់មើលពីចងាយណោះខ្ញុំទៅទៅម្ដងខ្ញុំមិនដឹងឃើញទៅស្អាតអីហ្នឹងហើយអូធម្មតាបើយើងមើលភ្នែកតែទេមើលឃើញទេតែប្រើកែវយឹតអញ្ចឹងប្រើមីក្រូទូសហ្នឹងហើយរបៀបដូចយើងប្រើឆាតអីអញ្ចឹងយើងខលវីដេអូអញ្ចឹងយើងដាក់ពីធ្វើអីអញ្ចឹងរបៀបអញ្ចឹងណាអាយ៉ៃចូលមែនតើអ៊ីអ៊ីអូអូស៊ីមុនដុតមុនដុតចាំខ្មោចឆ្លាប់ស៊ីមុនឆៅចង់ស៊ីមុនដុតអើយមកចាំមកចាក់ថ្មវិញទៅណោះឡើងប្រយចាចាអីចៃលាកពាក់នេះតើណានេះជឿតាមបងអញ្ចឹងរ៉ូស៊ីហេតរ៉ូស៊ីហ្នឹងហើយហេតរ៉ូស៊ីស៊ីអុកស៊ីក្អាតអីស៊ីអុកស៊ីក្អាតអីតែអាយកឹមស៊ីយើងមានណាស៊ីងាប់បសាច់ដុំធំធំនេះមានណាស៊ីយើងចុយមកដល់លើអើអត់ទេពីងងមកគាត់ថារូស៊ីមកស៊ីអុកស៊ីក្អាតតែវាយប់ហ្នឹងតែស៊ីចាប់ទីងមកណាដាក់ធំធំចាប់ទីងមកយើងមកស៊ីយើងអូខេអាស៊ីយើងយើងស៊ីគេវិញយើងចាប់ស៊ីគេវិញចាប់ស៊ីយើងវិញដល់ចាប់គេបានគេខ្លាចងាប់ហើយលុះបលឹងមក
នេះអ្នកនរអគ្នាប្លង់នេះគឺលក្ខណៈថាគួរឲ្យខ្លាចមែនតែនអ្នកនរអគ្នាឃើញទេតោងនៅខាងមុខនឹងគឺយោលតែម្នាក់ឯងតែម្ដងអត់មានណាទៅប៉ះវាទេគឺវាយោលតែឯងតែម្ដងបើតាមខ្ញុំគិតប្រហែលជាអ្វីម្យ៉ាងឲ្យគួរខ្លាចមែនតែនអ្នកនរអើយអូខេអ្នកនរគ្នាឥឡូវនេះយើងថតចប់ហើយបាទបើយើងគិតទៅមើលម៉ោងដូចជាម៉ោង 11:12 ហើយបាទពេលហ្នឹងគឺដូចម៉ោង 11:12 ហើយហើយយើងថតចប់ហេវឃ្លៀនមែនតើអត់មានអីញ៉ាំទេបងប្អូនហើយមានបំមទេជាមួយនឹងចេកខ្ចីយើងថតនៅក្នុងចាការចេកមានអីទេយើងមានតែចេកនឹងឯងហើយទូផ្សេងផ្សេងក៏គាត់មកចូលរួមជាមួយដែរបាទទូនេះទូចែចែដនហើយអូយេគាត់មកដែរគាត់ថាយេពួកនោះជុំក្បាលគ្នាធ្វើស្អីចេះញ៉ាំមឹកប្រគេប្រកងហ្នឹងឯងត្រូវដាក់មួយដែរសិនតែគិតទៅឃើញចេកខ្ចីអញទៅវិញហ្នឹងងុយដេកជងាប់ហើយ